បាទប្រិយមិត្តទស្សនិកជនជាទីមេត្រីយើងបន្តព្រឹត្តិការណ៍ព័ត៌មានជាតិមួយទៀតនៅក្នុងទឹកដីខេត្តតាកែវគឺពិធីជួបជុំសំណេះសំណាលជាមួយនឹងលោកគ្រូអ្នកគ្រូមកពីឃុំអង្គតសោមនិងឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវខេត្តតាកែវនេះរសៀលថ្ងៃសៅរ៍ទី14ខែមករាឆ្នាំ2023នេះអាយ៉ដាមបណ្ឌិតច័ន្ទសរុនអ្នកតំណាងរាជមណ្ឌលខេត្តតាកែវនិងអាយ៉ដាមអ៊ុយភីអភិបាលនៃគណៈអភិបាលខេត្តតាកែវបានអញ្ជើញជួបសំណេះសំណាលជាមួយនឹងលោកគ្រូអ្នកគ្រូដែលមកពីឃុំចំនួន2គឺឃុំអង្គតសោមនិងឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវនៅក្នុងពិធីសំណេះសំណាលនេះផងដែរក៏មានការអញ្ជើញចូលរួមពីលោកអភិបាលស្រុកត្រាំកក់លោកស្រីអភិបាលរងស្រុកលោកស្រីសមាជិកក្រុមប្រឹក្សាស្រុកប្រធានអនុប្រធានការិយាល័យរដ្ឋបាលស្រុកនិងលោកគ្រូអ្នកគ្រូមកពីឃុំអង្គតសោមចំនួន143នាក់ស្រី66នាក់និងឃុំលីបូចំនួន123នាក់ស្រី48នាក់រួមនឹងមន្ត្រីការិយាល័យអប់រំចំនួន14នាក់មានស្រីចំនួន2នាក់ក្នុងឱកាសនោះផងដែរអាយ៉ដាមបណ្ឌិតច័ន្ទសរុនអ្នកតំណាងរាជមណ្ឌលខេត្តតាកែវនិងអាយ៉ដាមអ៊ុយភីអភិបាលនៃគណៈអភិបាលខេត្តតាកែវក៏បាននាំយកនៅថវិកាមួយចំនួនចែកជូនដល់លោកគ្រូអ្នកគ្រូផងដែរមានប្រសាសន៍នេះឱកាសនោះផងដែរអាយ៉ដាមបណ្ឌិតច័ន្ទសរុននិងអាយ៉ដាមអ៊ុយភីអភិបាលខេត្តក៏បានធ្វើការណែនាំដល់លោកគ្រូអ្នកគ្រូទាំងអស់ត្រូវតែជំរុញដល់បងប្អូនសិស្សានុសិស្សគ្រប់កម្រិតគ្រប់ថ្នាក់ទាំងអស់ឲ្យមកទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឲ្យបានគ្រប់គ្នាដើម្បីយើងម្នាក់ជៀសវាងឲ្យបានពីការឆ្លងជំងឺ COVID-19 បំលែងថ្មីជាពិសេសគឺអនុវត្តតាមវិធានការរបស់រាជរដ្ឋាភិបាលគឺ3កុំនិង3ការពារឲ្យបានខ្ជាប់ខ្ជួនជានិច្ចផងដែរ